ហើយយកអាសំរបស់ខ្ញុំហើយអឺភ្នាក់ងារមក16ហ្នឹងណាយកអាសំរបស់ខ្ញុំហើយគឺថ្ងៃបងមក11ហ្នឹងហ្វ្រីជូន11ដល់ទៅទៀតទៅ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 ទ